សប្តាហ៍ថ្ងៃក្រៅពីអាជីពជាអ្នកសិល្បៈតើមានអាជីពអីផ្សេងអត់ អឺសម្រាប់ និយាយរកស៊ីក្រៅហ៎ ចាហ្នឹងហើយ សម្រាប់ពីអាជីពអ្នកសិល្បៈកាលមុនខ្ញុំធ្លាប់មានអាជីវកម្មតខ្លួនមួយដែរតែឥឡូវ លក់អីគេដែរចា លក់កាហ្វេ លក់កាហ្វេហ៎ អញ្ចឹងយើងអាចចេះឆុងកាហ្វេខ្លះខ្លះៗដែរបើមិនខ្លះខ្លះៗគឺយើងអាចចេះឆុងកាហ្វេលក់បាន អូ ប៉ុន្តែឥឡូវដោយសារយើងរវល់នឹងការងារពេកក៏យើងដក clear ពីអាជីវកម្មហ្នឹងមកផ្ដោតលើការងារសិល្បៈប្រចាំថ្ងៃវិញហើយ ចុះកាហ្វេហ្នឹងទុកចោល កាហ្វេហ្នឹងទុកចោល ទុកខ្ញុំលក់ទៅយក ហូលសិន ឲ្យគេជួយឲ្យគេមើលដែរ អឺបើថាមិនមកឲ្យខ្ញុំឲ្យប្រពន្ធខ្ញុំលក់សាម ហើយ វិញ បន្ទាប់ពីការងារសិល្បៈសម្ដែងឥឡូវខ្ញុំក៏ចាប់ផ្ដើមកំពុងស្វែងយល់កំពុងរៀនពីធ្វើជាផលិតករអ្នកដឹកនាំ អូ អូ លយបដ ாய் ធម្មតា ផលិតករ អូខ្ញុំតែងតែនឹកឃើញនៅក្រៅប្រទេសហ៎គឺផលិតករតែងតែមានសង្សារជាសិល្បៈការនីឬក៏ជាអីចឹងទៅនិយាយទៅត្រូវ អ ម៉េច ត់ផងខ្ញុំមិនដែលឃើញខ្ញុំនាំដែរឃើញអត់ ទេអត់ដែរ ដែរខ្ញុំមិនដែលហ្មង នឹងគាត់បានពាក្យហ្នឹងមកពីណាចេះតែនិយាយខ្លួនឯងឬក៏មិន